ព្រឹត្តិការណ៍ព័ត៌មានជាបន្តនៅពេលនេះគឺតកតទៅនឹងការនេសាទត្រីខុសច្បាប់និងអនាធបត័យនៅក្នុងស្រុកព្រៃប្រសពកំពុងតែកើតមានយ៉ាងពេញបន្ទុកប្រជាពលរដ្ឋនៅស្រុកព្រៃប្រសពពួកគាត់បានទំរីរឿងឲ្យដឹងថាបាត់ល្មើសនេសាទនៅស្រុកព្រៃប្រសពបានកំពុងតែកើតឡើងយ៉ាងចម្រូងចម្រាសនិងអនាធបត័យបំផុតនៅតាមដងទន្លេមេគង្គព្រែកនិងបឹងបួនានានៅលើទឹកដីនៃតំបន់នោះដូចជាព្រែកតាមៅជាដើមត្រូវបានក្រុមអ្នកនេសាទអាជីពបានកំពុងតែដាក់ដៃយកត្រីចម្រុះទាំងតូចទាំងធំនៅតាមដងព្រែកនោះមានចំនួនជាច្រើនមកអស់រយៈពេលជាយូរណាស់មកហើយនៅក្នុងរដូវកាលនេះក៏ប៉ុន្តែប្រជាប្រដ្ឋប្រុសស្រីដែលរស់នៅលើទឹកដីនៃតំបន់នោះពួកគាត់កម្រនឹងបានឃើញលោកបែនប៊ុនអាវុធនាយផ្នែករដ្ឋបាលជលផលព្រែកប្រសពនិងលោកមុខប្លោកនាយរងខណ្ឌរដ្ឋបាលជលផលក្រចេះទទួលបន្ទុកបង្ក្រាបបល្មើសនេសាទនៅក្នុងខេត្តក្រចេះសប្តាហ៍ថ្ងៃនេះដឹកនាំកម្លាំងចុះទៅធ្វើការបង្ក្រាបការដាក់ដាយជាច្រើនមាត់នៅតាមដងព្រែកតាម៉ៅរបស់ក្រុមអ្នកនេសាទអាជីពទាំងនោះនៅក្នុងរដូវកាលនេះទៅតាមគោលការណ៍របស់ប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកជលផលនិងទៅតាមបទបញ្ជារបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជានោះឡើយប្រជាពលរដ្ឋប្រស្រីនៅស្រុកព្រែកប្រសពទាំងនោះពួកគាត់បានលើកឡើងបន្តទៀតថាកន្លងមកពួកគាត់តែងតែបានឃើញលោកបែនប៊ុនវុឌ្ឍនាយផ្នែករដ្ឋបាលជលផលព្រែកប្រសពនិងលោកមុខប្លោកនាយរងខណ្ឌរដ្ឋបាលជលផលក្រចេះដឹកនាំកម្លាំងចុះទៅបក្រាបបល្មើសនេសាទទៅលើទឹកដីនៃតំបន់នោះម្ដងម្កាលនោះដែរក៏ប៉ុន្តែគាត់បង្ក្រាបបានតែបល្មើសនេសាទរីរងតូចតាចនឹងដុតបំផ្លាញស្បៃមុងដែលបងប្អូនប្រជាពលរដ្ឋបានដាក់យកត្រីតែមួយសំឡមួយសំឡតែប៉ុណ្ណោះដើម្បីរាយការណ៍ទៅជូនថ្នាក់លើយកស្នាដៃចំណែកឯអ្នកនេសាទដែលប្រើឧបករណ៍ទំនើបទំនើបនៅតាមដងទន្លេមេគង្គតាមបឹងបួរនិងតាមព្រែកនានានៅលើទឹកដីនៃតំបន់នោះពួកគាត់កម្រនឹងបានឃើញលោកបែនប៊ុនវុឌ្ឍនាយផ្នែករដ្ឋបាលជលផលព្រែកប្រសពនិងលោកមុខប្លោកនាយរងខណ្ឌរដ្ឋបាលជលផលក្រចេះទទួលបន្ទុកបង្ក្រាបបល្មើសនេសាទចាត់វិធានការបង្ក្រាបព្រមទាំងបោសសម្អាតឧបករណ៍នេសាទដ៏ទំនើបទំនើបដែលក្រុមអ្នកនេសាទអាជីពនៅលើទឹកដីនៃខេត្តក្រចេះបានកំពុងតែប្រើប្រាស់ដាក់យកត្រីគ្រប់ប្រភេទឬក៏ឆក់នៅតាមដងទន្លេមេគង្គតាមបឹងបួរតាមដងព្រែកឆ្លងព្រែកបាងនិងតាមដងព្រែកតាមៅស្រុកព្រែកប្រសពដែលពួកគេបានកំពុងតែប្រព្រឹត្តទៅនាពេលបច្ចុប្បន្ននេះបានមកដងណានោះឡើយគឹមសរីរាយការណ៍ពីខេត្តក្រចេះ។